យកបាយមេលឿនតិចមកដើរធ្វើត្រូវត្រូវហ្នឹងអូយមេ ប្រពន្ធឯងលេបកញ្ចក់អញ្ចឹងមកហ៎ មិនក៏អញធ្វើអីភ្លើភ្លើអញ្ចឹងហ៎ ភ្លើទេអត់អីទេគ្នាមានចេតនា អត់ទេមេធ្វើអាស្លាក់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 មេមកលេងផ្ទះម្ដងមើលឥឡូវកពុកបាយអស់លេង ទៅគ្នាគ្នាដែលតែចង់ស្អីមនុស្សគ្នាតាក់កម្រាលទុំនេះមកគាត់ថាអីឯងគូធ្វើចិត្តឲ្យហ៊ុនតិចមើលឯងចិត្តស្រាលស្រាលហើយថ្ងៃណាឯងឡើងធ្វើមេកើត ខ្ញុំសុំទៅមេដែលខ្ញុំអប់រំប្រពន្ធឲ្យបានល្អមេ ឯងទៅចង់អប់រំមិនបានល្អប្រពន្ធល្អប្រពន្ធឯងចាំបាច់អប់ទៅទៀតតែគ្រាន់តែរុំទៅបាន មេដៃដាក់ខាងនេះខ្លាំងមកមេអត់អីទេមេមិនប្រកាន់តែខ្ញុំប្រកាន់មេ អានេះខ្លាចគាត់ដួលបាទប្រពន្ធឯងគាត់អន់ជើងក្រោម បាទឥឡូវចេះទៅមេបាយអស់បាត់ហើយឥឡូវតែខ្ញុំសល់តែមីមេសល់តែមីមេញ៉ាំមីបានទេ អញស្អីស៊ីបានអញធ្វើដល់មេរឿងអីអញធ្វើប៉ុណ្្នឹងបាន បាទហើយនិយាយថាកូនស្រីយើងណាណា នៅក្រោយអ អើតោះមេទៅក្រោយមកមេនេះគឺជាផ្ទះបាយរបស់ខ្ញុំ អូស្អាតមែនតើ បាទអូនេះជាកូនស្រីរបស់ខ្ញុំ យីអានេះមានកូនស្រីឡើងស្អាតតែម្ដងបើបានធ្វើប្រពន្ធចង់អញដឹងល្អប៉ុណ្ណាទេ ថោកហ៎មេមេអញធ្វើចឹងថោកហ៎ ហ៎ មេឯងយកកូនស្រីខ្ញុំធ្វើប្រពន្ធចង់ថោកហ៎មេមនុស្សប្រុសធ្វើចឹងគឺថោកខ្លាំងហ៎ អាយកប្រពន្ធធ្វើប្រពន្ធចង់ស្អីគេហើយចង់និយាយអី ខ្ញុំស្មានមេឯងមិនដឹងថាមេឯងនិយាយអីទេ ជុំអានេះអញសម័យសោះវាស្ដាប់ឮទៀត មិនឲ្យលឺមិនបើខ្ញុំឈោចិត្តនឹងមិនឲ្យលឺមិនមែនយើងថតរឿងណាអានេះមែនទេណា អីអាទៅស៊ីមី អត់មានខួយប្រយ័ត្នខ្ញុំវាយទៅអាឈួតខ្ញុំយកដឹកយកទៅវត្តហើយខ្ញុំប្រាប់តែខ្មោចចូលខ្ញុំប្រាប់កូនស្រីម្នាក់ អាពូពូអូយណាពូពូណានេះណាពូពូមកលេងអត់ទិញក៏ខ្វះមិនអូនចាំង អូអត់អីទេចាក់ពូមកលើក្រោយពូទិញកទាញអូនទិញហ្គេមតៃអូនណាអេនេះក្មេងកុំ ខ្ញុំដឹងហើយតែកូនណាច្រឡំពូហើយ អត់ទេពូ អូនតា មកអត់ទេពូដែរពូធំជាងប៉ា បាទពូធំជាងប៉ាមិនម៉េច តើឯងមិនប៉ាវា បាទ អញមិនមេឯង បាទ ចឹងអញមិនធំជាងឯងអើទួនទាញធំជាងឯងចឹងមិនពូធំជាងប៉ា ខ្ញុំខ្លាចអាប្រូអីផ្សេងប្រយ័ត្នអត់មានមកធ្វើអញ្ចឹងណាកូនស្រីកុំអង្គុយលើមេរបស់ប៉ាអញ្ចឹងអត់ត្រឹមត្រូវទេមើលទៅអាក្រក់មើល អត់អីទេក្មេងវាស្រឡាញ់វាស្រឡាញ់វាស្រឡាញ់ចាស់វារក់តាក់ រ៉ាក់តែអាម៉េចប៉ុន្តែកូនស្រីកូនអញច្រឡំពូឯងមិនមែនពូកូនឯងទេ អូហើយជពូនេះពូអើយ អូពូយ៉ា ពូយ៉ាពូយ៉ាបែពូអាពូនេះឡើងឆ្លើយ មកនេះមកមេខ្ញុំសុំទោសណាមេដោយសារតែកូនខ្ញុំវាធ្វើអាផ្លាក់ភ្លុងផ្លាក់ភ្លុងអត់សូវគ្រប់ទឹកទេមេកូនខ្ញុំមក អើ អឺកូនឯងទៅរៀបចំមីរីវ៉ាឲ្យមេតិចមកអឺប៉ាញ៉ាំមីស្រស់ហើយថែមពងមាន់ឲ្យប៉ាមួយហើយមេគាត់ញ៉ាំមីឆាអញ្ចឹងកូនឯងយកអាមីរីវ៉ាយើងហ្នឹងឆាឲ្យគាត់ទៅហើយដាក់សាច់គោឲ្យគាត់ដាក់បន្លែគាត់ទៅប៉ុន្តែគាត់អត់យកពងទេ ហេដាក់ពងមកអត់អីទេអត់អីទេ មេយកពងវិញ យកពងអញពៅ បាទអូហូអរគុណបាទ អេ គ្រាន់តែបងប្អូនឃើញពួកខ្ញុំកំពុងតែញ៉ាំមីក៏បងប្អូនមើលទៅទំនងឲ្យលេបទាំងមាត់ដែរត្រូវអត់អញ្ចឹងពួកខ្ញុំកំពុងតែញ៉ាំមីរីវ៉ាណាបងប្អូនបាទសម្រាប់មីរីវ៉ានេះបងប្អូនអាចយកទៅស្រស់ក៏បានបងប្អូនអាចយកទៅឆាក៏បានដែរបើសិនជាបងប្អូនយកទៅឆាវិញគឺថាឆ្ងាញ់តែម្ដងបងប្អូនអាចថែមជាមួយនឹងពងទាពងមាន់ឬមួយក៏ថែមជាមួយនឹងសាច់គោបន្លែអីតិចតួចទៅគឺថាជាតិកប់សេរីតែម្ដងហើយសម្រាប់ស្រស់វិញសាច់សរសៃមីគឺស្វិតឆ្ងាញ់ល្អតែម្ដងហើយសម្រាប់មីរីវ៉ានេះវិញផលិតចេញពីម្សៅស្រូវសាលីលេខ1ពីប្រទេសអូស្ត្រាលីធ្វើឲ្យសរសៃមីស្វិតល្អហើយមួយកែហាមាន30កញ្ចប់ហើយមាន4រសជាតិណាបងប្អូនបាទមានដូចជារសជាតិសាច់មាន់រសជាតិសាច់គោរសជាតិជូរហឹរនិងរសជាតិបង្កងហើយសម្រាប់តម្លៃវិញត្រឹមតែ3ដុល្លារជាងតែប៉ុណ្ណោះនាំចេញទៅ50ប្រទេសជាងឯណោះណាបងប្អូនហើយមិនតែប៉ុណ្ណោះណានាំចូលមកប្រទេសកម្ពុជាផ្ដាច់មុខដោយក្រុមហ៊ុន Camdy Food ទៀតផងហើយបើសិនជាបងប្អូនចង់រកទិញណាបងប្អូនអាចរកបានតាមដេប៉ូតូចធំទូទាំង25ខេត្តក្រុងឬក៏បងប្អូនអាចធ្វើការកម្មង់តាមលេខ Telegram ដែលខ្ញុំដាក់នៅខាងក្រោមនេះឬមួយក៏ page នៅខាងក្រោមនេះក៏បានដែរ។